បាទបងប្អូនជនរួមជាតិជាទីស្នេហាថ្ងៃនេះវត្តមានខ្ញុំបាទដៃខ្មែរ TV នៅនឹងមាត់សមុទ្រប្រប្រះឆ្នេរអមដោយធម្មជាតិពោខៀវខ្ចីពេលវេលាល្បាក់ប្រហែលជាម៉ោង 9:30 នាទីតិចតួចដោយមានភារៈនឹងត្រូវឆ្លើយតបទៅនឹងការសួរនាំរបស់បងប្អូនជនរួមជាតិយើងតាមរយៈហេក៏ដូចជាទូរស័ព្ទមកសួរផ្ទាល់ចង់ដឹងអំពីដំណឹងរបស់ប្រគុណម្ចាស់ព្រះអង្គព្រះធម្មវណ្ណវិស័យចាន់ទេមនីហើយកອບជូនជាពេលនេះខ្ញុំអត់នៅគេឋានទេដំណើរទស្សនកិច្ចតាមបណ្ដាខេត្តអញ្ចឹងក៏សូមឆ្លៀតនៅក្នុងឱកាសនេះជម្រាបជូនបងប្អូនជនរួមជាតិនៅនឹងមាត់ឆ្នេរកែបដ៏ស្រស់ប្រិមប្រិយក្រាន់តែឃើញទាំងទស្សនីយភាពប្រហែលជាបងប្អូនជនរួមជាតិយើងបានដឹងថានៅខេត្តណាហើយដើម្បីជាការឆ្លើយតបទៅនឹងសំណួររបស់បងប្អូនជនរួមជាតិយើងមួយចំនួនជាប្រិមត្តរបស់ដៃខ្មែរ TV អញ្ចឹងក៏សូមជម្រាបជូនសារជាថ្មីដោយភក្តីភាពនឹងការស្រឡាញ់គ្រប់រាប់អានដ៏ជ្រាលជ្រៅមែនទែនទៅក្នុងពេលបច្ចុប្បន្ននេះខ្ញុំមិនសូវដែលបានឡើងទៅវត្តចន្ទវជោតនារាមហើយវត្តសុទ្ធទេដោយយើងដឹងអំពីភារៈនិងកតាបកិច្ចរបស់ព្រះសង្ឃជាពិសេសព្រះអង្គនឹងនិមន្តចូលវស្សាក្នុងពេលឆាប់ៗនេះហើយហើយវត្តមានរបស់ព្រះអង្គដូចជាមិនបានចេញមុខជាសាធារណៈឬមួយក៏ជួបប្រសពនៅទីណាទីណាតាមតែការណាត់របស់បងប្អូនពុទ្ធបរិស័ទនោះទេមិនជាអញ្ចឹងទេព័ត៌មាននេះនោះហើយបច្ចុប្បន្ននេះព្រះអង្គក៏ខ្ញុំបាទមិនដឹងថាព្រះអង្គគង់ប្រថាប់នៅណាដែរប៉ុន្តែដឹងថាព្រះអង្គនៅក្នុងស្រុកខ្មែរព្រោះឃើញរាល់ថ្ងៃហើយបាទមិនបើកតែបើកឃើញព្រះវត្តមានព្រះអង្គនៅនេះនៅនោះចឹងទៅណាតែបើឲ្យច្បាស់ថាអនៅទីនេះទីនោះបងប្អូនឡើងទៅជួបគឺខ្ញុំអត់តាមទេអញ្ចឹងព្រះអង្គអត់គង់ប្រថាប់នៅនឹងវត្តអារាមឋានទេជួនកាលព្រះអង្គគង់វត្តផ្សេងនិមន្តទៅខាងណាខេត្តផ្សេងដោយប្រការណាមួយខ្ញុំអត់ដឹងអានឹងខ្ញុំជម្រាបជូនប៉ុន្តែបើសិនជាចេញភាសាហើយអានឹងព័ត៌មានផ្សេងផ្សេងខ្ញុំដឹងជាផ្លូវការខ្ញុំអាចជម្រាបជូនបងប្អូនជនរួមជាតិតាមដំណើរតងនឹងបានអញ្ចឹងបងប្អូននេះគឺជាសេចក្តីបញ្ជាក់បន្ថែមការសួរនាំរាល់បញ្ហាវត្តមានរបស់ប្រគុណម្ចាស់ព្រះអង្គគឺខ្ញុំបាទដឹងអត់ច្បាស់មែនបើខ្ញុំបាទដឹងច្បាស់ខ្ញុំជម្រាបជូនក៏ឲ្យច្បាស់ដែរហើយបើកាលណាបងប្អូនជួបរួមជាតិយើងមានចំណោលបញ្ហាពាក់ព័ន្ធទៅនឹងកិច្ចការកសាងក៏ដូចនេះដែរចំពោះកិច្ចការកសាងសមិទ្ធផលផ្សេងផ្សេងនៅក្នុងវត្តចន្ទវិជោតនារាមគឺនៅតែបន្តដំណើរយ៉ាងកក្រឹកកក្រែងនេះដោយបងប្អូនបានឃើញរាល់ថ្ងៃជាប្រចាំនៅពេលដែលខ្ញុំត្រឡប់ទៅវិញខ្ញុំបាននឹងចូលទៅប្រិតរូបបន្ថែមទៀតជូនបងប្អូនប្រិមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនានឹងឲ្យបានជ្រាបច្បាស់ថាសមិទ្ធផលទាំងឡាយទាំងពួងដែលកើតមានរាល់ថ្ងៃនេះហើយបានរួចរាល់ជាស្ថានភាពជា under អាចនិយាយបានថា 80% ទៅហើយអ្វីដែលជាការព្រួយបារម្ភយើងមិនព្រួយបារម្ភរឿងផលិតផលទេបងប្អូនសម្រាប់ខ្ញុំណាអ្វីដែលខ្ញុំព្រួយបារម្ភគឺប្រវត្តិមានរបស់ប្រគុណម្ចាស់ប្រងនិមន្តចូលព្រៃវិញប្រងនិមន្តទៅទីណាទីណាឆ្ងាយឆ្ងាយអញ្ចឹងទៅវាអាចធ្វើឲ្យយើងស្ដាយក្រោយអញ្ចឹងទន្ទឹមទៅនឹងពេលវេលាដែលប្រងកំពុងតែគង់ប្រថាប់នៅយើងគួរតែកសាងសេចក្តីល្អធ្វើល្អចាប់អំពីពេលនេះតទៅចូលរួមនៅក្នុងកិច្ចការកសាងមិនថាចាំបាច់ថាហេត្រូវតែនៅនឹងវត្តចន្ទបញ្ញោតនារាមហៅវត្តសុទ្ធបានធ្វើក្រៅពីនឹងក៏អត់ធ្វើមែនទេខ្ញុំចង់ឲ្យបងប្អូនចូលរួមចំណែកធំមួយទៀតគឺពាក់ព័ន្ធទៅនឹងការចូលរួមជាមួយនឹងព្រះអង្គនិមន្តទៅខេត្តណាព្រះអង្គជួយវត្តណាគឺយើងជួយវត្តនឹងដែរ
នឹងបានហៅថាជួយមែនកុំឲ្យគេគិតថាអូនាំគ្នាជួយតែវត្តសុទ្ធនាំគ្នាធ្វើតែបុណ្យនៅក្នុងវត្តសុទ្ធវត្តដែលលោកល្បីវត្តដែលលោកមានហើយហ្នឹងគឺយើងពិបាកឆ្លើយតបនឹងសំណួររបស់គាត់ណាស់បើសម្លឹងមើលទៅនឹងភ្នែកគឺអាចអញ្ចឹងមែនប៉ុន្តែបើសិនជាសម្លឹងដោយសុភវិនិច្ឆ័យដោយប្រើបញ្ញាគឺអត់អញ្ចឹងទេព្រោះយើងទៅហាមចិត្តពុទ្ធបរិស័ទឬក៏សាសនិករបស់ព្រះអង្គមិនឲ្យធ្វើបុណ្យជាមួយព្រះអង្គមិនកើតព្រោះព្រះអង្គមិនពៀវនាងគៀងគោទេមហាជនទេដូចជាខ្ញុំបានអីនេះដៃខ្មែរ TV បងប្អូនផ្ញើថាវិការអីនេះមកមិនមែនខ្ញុំពៀវនាងទៅជួយព្រះអង្គទេអត់ទេមិនដែលពៀវនាងទេលោកចាស់ហើយបាទប៉ុន្តែបើពៀវនាងចូលរួមក្នុងកិច្ចការកសាងព្រះវិហារស្ពានឬមួយក៏វត្តណាវត្តអីចឹងទៅតាមតែអាសាស្រ័យរបស់ប្រគុណម្ចាស់ព្រះអង្គពឹងពោរោឲ្យខ្ញុំកណាខ្ញុំបាទផ្សាយអីចឹងទៅណាបងប្អូនអានឹងខ្ញុំនឹងយកវេលានេះដើម្បីធ្វើការផ្សព្វផ្សាយហើយដំណឹងនឹងខ្ញុំជូនប៉ុណ្ណឹងហើយក៏ឈានទៅក្នុងឱកាសនេះសូមជម្រាបជូនបងប្អូនជនរួមជាតិយើងដែរសូមអធិស្ឋានដល់បងប្អូនដែលសាខខ្យល់ខ្លាំងពេកតែខ្ញុំនិយាយពាក្យមួកនៅក្រោមដើមឈើដ៏ធំមួយព្រោះចេញទៅក្រាំងក្រៅនោះក៏ក្តៅហើយខ្យល់អាកាសធាតុនៅមាត់សមុទ្រដ៏មហាសែនសប្បាយនេះក៏វាក្តៅដែរហើយក៏ខ្លាំងដែរអញ្ចឹងដូច្នេះទេខ្ញុំក៏សូមអនុញ្ញាតសូមកុំចាប់ទោសអូដំណើរដោយប្រគុណម្ចាស់ព្រះអង្គបានពឹងពោរោឲ្យខ្ញុំកណាខ្ញុំបាននឹងធ្វើការផ្សព្វផ្សាយអំពីនាវសប្បុរសជនកិច្ចការចូលរួមនោះគឺកសាងព្រះវិហារដែលអត់មានដំបូលទេព្រះវិហារអត់មានដំបូលទេបងប្អូនខ្ញុំសូមរកឈ្មោះព្រះអង្គសិនប្រគុណម្ចាស់ព្រះនាមសាទសវងបាទហើយកិច្ចការកសាងនេះគឺនៅនឹងវត្តរបស់ព្រះអង្គផ្ទាល់តែម្ដងខ្ញុំសូមអានជូនជាលើលើសិនបនការប្រាក់រស្មីសាមគ្គីកសាងដំបូលកុដិហើយនឹងសិទ្ធព្រះពុទ្ធរូបព្រះអង្គអភ័យមត្រៈដែលសាងអំពីលោហៈធាតុ6យ៉ាងបាទហើយសូមបងប្អូនយើងទាំងអស់គ្នាទទួលជ្រាបកម្មវិធីគឺសម្ដែងព្រះធម្មទេសនាដោយព្រះអង្គព្រះធម្មវណ្ណវេស័យចន្ទមនីព្រះសង្ឃទុដងព្រះរាជាគណៈកិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាជាព្រះសង្ឃខេត្តបដីវត្តចន្ទបញ្ចោតនារាមហៅវត្តសុទ្ធខ្ញុំព្រះករុណាអាត្មាភាពព្រះភិក្ខុសន្តិបណ្ឌិតតោសាទវង្សជាព្រះចៅអធិការវត្តព្រមទាំងព្រះសង្ឃលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់មានសទ្ធាជ្រះថ្លាយ៉ាងក្រៃលែងផ្ដើមធ្វើបុណ្យសិទ្ធព្រះពុទ្ធរូបអភ័យមុតនិងបុណ្យការប្រាក់សាមគ្គីកសាងដំបូលកុដិដោយសពថ្ងៃនេះมันអាចຕົកចំហបន្តទៀតបានទេព្រោះខ្លាចជ្រាបទឹកខូចពីដានកត់ជាដំឡាក់សូមគោរពនិមន្តជាងនិងអញ្ជើញសម្ដេចទ្រង់អាចដំលោកជំទាវលោកលោកស្រីនៅនាងកញ្ញាព្រមទាំងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់មេត្តាចូលរួមចាប់មគ្គចាប់ផលតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនកុំបីអខានឡើយបាទកម្មវិធីបុណ្យថ្ងៃពុទ្ធ12ខែចេស្ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី3ខែកក្កដាឆ្នាំ2024វេលាម៉ោង 6:30 នាទីព្រឹកប្រគេនយគូចំពោះព្រះសង្ឃម៉ោង 10:30 នាទីប្រគេនចង្ហាន់ចំពោះព្រះសង្ឃម៉ោង 2:00 នាទីរសៀលជួបជុំពុទ្ធបរិស័ទធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តម៉ោង 3:00 នាទីនិមន្តព្រះធម្មវណ្ណវេស័យចន្ទមនីប្រសង់ជាបណ្ឌិតប្រសង់ធដងសម្ដែងព្រះធម្មទេសនានិងជាអធិបតីពិធីសិទ្ធព្រះពុទ្ធរូប
សូមបញ្ជាក់ផងដែរថាព្រះពុទ្ធរូបអភយមុត្រតម្កល់ក្នុងកុដិ២ព្រះអង្គកម្ពស់1ម៉ែត្រ២តឹកហើយនឹង1ព្រះអង្គតម្លៃ1500ដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះទេ1ព្រះអង្គហើយតុងដែង1គីឡូ5ដុល្លារលង្ហិន1គីឡូ5ដុល្លារដំបូលកុដិវិញទៀតសោតសរុបបច្ច័យទាំងអស់21500ដុល្លារអាមេរិកដំបូលគិតជាម៉ែត្រការ៉េ1ម៉ែត្រការ៉េ50000រៀលបាទព្រះអង្គពុទ្ធរូប២ព្រះអង្គគឺ1ព្រះអង្គ1500ដុល្លារអាមេរិកទេបងប្អូនបងប្អូនចង់ជាវចូលដាច់ក៏បានឬមួយក៏ជាសម្បភាគីក៏បានឬក៏ជាលក្ខណៈគ្រួសារក៏បានដែរបងប្អូនហើយដំបូលកុដិណាសរុបទាំងអស់នៅខ្វះតែចំនួន21500ដុល្លារទេកម្មវិធីបុណ្យនេះធ្វើតែមួយថ្ងៃទេបងប្អូនសូមពុទ្ធបរិស័ទជ្រាបនៃជាដំណឹងកិច្ចការកសាងនេះអ្នកផ្ដើមបុណ្យព្រះសង្ឃលោកអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ហើយកម្មវិធីបុណ្យនេះប្ររព្ធធ្វើនៅវត្តគុណធតិដារាមហៅវត្តព្រៀលភូមិព្រៀលឃុំបន្ទាយព្រៀលស្រុករលាភាខេត្តកំពង់ឆ្នាំងដូចគ្នាដែរបើសិនជាពុកម៉ែបងប្អូនជនរួមជាតិដែលមានចំណាប់អារម្មណ៍ក្នុងកិច្ចការចូលរួមកសាងសូមអញ្ជើញទំនាក់ទំនងតាមលេខទូរស័ព្ទបាទមាន0924494043 0907224633ហើយនឹងគណៈកម្មការ0125161 50ឬក៏តាមរយៈដៃខ្មែរក៏បានបងប្អូនឆាតមកសួរនាំទៅខ្ញុំនឹងបញ្ជូនប្រូក្រាមទៅកាន់បងប្អូនជនរួមជាតិកុំឲ្យថាធ្វើអីអត់មានលិខិតស្នាមហើយក៏ខ្ញុំបាទស្បផ្សាយនេះមិនមែនអភ័យឯកសិទ្ធសាយតែចិត្តបានទេគឺប្រគុណម្ចាស់ប្រងអំពាវនាវហើយពឹងពររដៃខ្មែរ TV ឲ្យធ្វើការផ្សព្វផ្សាយនេះចំពោះប្រគុណម្ចាស់ព្រះអង្គសវងដែលព្រះអង្គកសាងដំបូលព្រះវិហារដូចក្នុងរូបភាពដែលខ្ញុំបាទដាក់អែបហ្នឹងគឺបងប្អូនឃើញហើយជួយលោកណាជួយលោកក្នុងកិច្ចការកសាងហើយយើងដង្ហែទៅតាមកិច្ចការជួយរបស់ព្រះអង្គព្រះធម្មវណ្ណវេស័យច័ន្ទតេមនីនិមន្តសម្ដែងធម្មទេសនាអញ្ចឹងបងប្អូនជនរួមជាតិនៅថ្ងៃទី3ខែកក្កដាបានន័យថាខែ7មករាកុម្ភៈមិនិនាមេសាឧសភាមិថុនាកក្កដាខែ7បាទអញ្ចឹងថ្ងៃនេះយើងនៅសល់រយៈពេលជិតមួយខែទៀតណាបងប្អូនជិតមួយខែទៀតចឹងជាការគ្រប់គ្រងល្អប្រសើរណាស់ដែលយើងបានផ្សព្វផ្សាយដំណឹងមុនហើយបងប្អូនកិច្ចការចូលរួមគឺអាចចូលរួមបានបាទចូលរួមបានមកយើងប្រមូលគ្នាទៅទៅជាដុំៗម្ដងម្ដងចឹងគឺច្រើនអាចចូលរួមកសាងសមិទ្ធផលអ្វីមួយគឺរួចរាល់ជាស្ថាបរជាមួយនឹងព្រះអង្គព្រះធម្មវណ្ណវេស័យច័ន្ទតេមនីផងដែរបាទដោយសារអាកាសធាតុរៀងក្តៅខ្លាំងដែរខ្យល់បក់នោះក៏ខ្លាំងគួរជាទីគាប់សម្គាល់បន្តតាមការសួរនាំបងប្អូនអ្នកលក់ដូរនៅនឹងមាត់ឆ្នេរនេះក៏ថាអត់ជារឿយៗគឺខ្យល់តែអញ្ចឹងឯងបងបាទខ្ញុំមកលោកមុនអត់ខ្យល់អញ្ចឹងទេស្ងាត់ល្អហើយឥឡូវនេះគឺឃើញថាខ្យល់ខ្យល់ល្អមែនអំណោយផលដែរហើយបរិស្ថានក៏មានសភាពស្រស់ស្អាតមិនមានអ្វីដែលមើលទៅគួរឲ្យជាទីរង្គោះប្រហែលទេតែក៏នៅដល់លើលើគួរឲ្យចាប់អារម្មណ៍ដែរតែមកណាបងប្អូនជនរួមជាតិហើយរឿងបញ្ហាសម្រាមយើងតែងតែលើកឡើងជារឿយរឿយភាពស្អាតរបស់មនុស្សគឺសេចក្តីថ្លៃថ្នូរនិងអនាម័យនឹងឯងដើម្បីសុខភាពល្អយើងធ្វើអីទៅវាមិនសូវជាមានបញ្ហាប៉ះពាល់ច្រើនបាទបងប្អូនដូចដែលបានជួនជ្រាបអំបញ្ញមិញពាក់ព័ន្ធទៅនឹងដំណឹងរបស់ព្រះអង្គម្ចាស់នៅពេលនេះសួរដៃខ្មែរ TV
គេហៅថាដូចកោពាក់ឡាំងអញ្ចឹងព្រោះប្រមាណរយៈនេះអត់ដែរចូលវត្តទេព្រោះទៅតាមខេត្តឆ្ងាយឆ្ងាយវិលជុំមកអាទិត្យក្រោយនោះទៅបាត់ដំបងទៀតហើយបងប្អូនបាទទៅបាត់ដំបងហើយអាទិត្យមុននោះអាសៀមរាបហើយខាងនេះមកបែកខាងកពតដែនសមុទ្រតោះថ្ងៃច័ន្ទបានពេលចូលគេហដ្ឋានខាងស្រីវិញអញ្ចឹងទៅចប់ពីនឹងទៅអាទិត្យក្រោយនោះទៅជួបគ្នានៅខេត្តបាត់ដំបងនោះមកអាទិត្យមួយសប្តាហ៍ពេញជាមួយនឹងក្រុមការងាររបស់យើងហើយបងប្អូនជនរួមជាតិមានពេលទំនេរកំសាន្តអាចអញ្ជើញឡើងមកកាន់ខេត្តកំពតខេត្តកែបអីចឹងទៅហួសទៅក្រុងព្រះសីហនុអីចឹងទៅជាពិសេសនៅឆ្នេរកែបនេះបាទព្រលឹមឡើងហើយនឹងថ្ងៃបាក់រសៀលស្អាតណាបងប្អូនស្អាតមែនទែនបងអ្វីដែលគួរកត់សម្គាល់នោះក្តាមបាទក្តាមធំណាហើយនឹងសិលាចាំប្តីហើយទស្សនភាពជាប់នឹងឆ្នេរសមុទ្រជាច្រើនអនេកទៀតដែលយើងអាចធ្វើដំណើរមកកំសាន្តលេងបានជាមួយគ្នាយ៉ាងណាយ៉ាងណាក៏យើងត្រូវរក្សានៅអ្វីដែលយើងមានយើងត្រូវស្គាល់នៅអ្វីដែលយើងមានទាំងអស់គ្នាឲ្យបានច្រើនដើម្បីជាការផ្សព្វផ្សាយទៅលើឆាកអន្តរជាតិទាក់ទាញភ្ញៀវអន្តរជាតិអញ្ជើញមកធ្វើដំណើរកំសាន្តឲ្យបានច្រើនជាងនេះបន្តទៅទៀតដែរបាទបងប្អូនជនរួមជាតិដែលកំពុងតាមដានទស្សនាដៃខ្មែរ TV អញ្ចឹងថ្ងៃនេះនៅនឹងមកឆ្នេរកែបនេះខ្ញុំបាទសូមជូនប៉ុណ្ណឹងព្រោះថាដើម្បីឲ្យបងប្អូនយើងមួយចំនួនគាត់ស្ងប់ចិត្តដើម្បីឲ្យបងប្អូនមួយចំនួនគាត់អស់មន្ទិលសង្ស័យសួររឿងបញ្ហាផ្សេងៗជាក់ស្ដែងដូចជារឿងចម្រាក់ស្ពានដែលហូរបាក់ដីនោះក៏គឺកើតឡើងពិតមែនបងប្អូនកើតឡើងពិតមែនហើយបងប្អូនក្នុងកិច្ចការចូលរួមកសាងជាថ្មីនេះបងប្អូនព្យាយាមធ្វើយ៉ាងម៉េចចូលរួមឲ្យបានចំទិសដៅបាទចូលរួមឲ្យចំទិសដៅព័ត៌មានពិតដែលចេញពីមាត់ដៃខ្មែរ TV ថាម៉េចអានឹងបងប្អូនទទួលយកបានក៏បានបងប្អូនទទួលយកមិនបានអានឹងយើងមើលទៅតាមអធិស្ឋានទៅណាហើយជាពិសេសអាចអញ្ជើញឡើងមកពិនិត្យនៅអ្វីដែលកើតឡើងទស្សនាខ្លួនឯងផងបាទអស់ហើយបងប្អូនថ្ងៃនេះសូមជូនដំណឹងប៉ុណ្ណឹងហើយព័ត៌មានលម្អិតខ្ញុំដាក់លេខនៅខាងលើនឹងហើយអាចតំណាក់តំណងសួរនាំបានបងប្អូនមិនជាបញ្ហាចោតអីទេប៉ុន្តែសំខាន់គឺក្រមសិលធម៌វិជ្ជាជីវៈសេចក្តីថ្លៃថ្នូររបស់មនុស្សវាផ្អែកទៅលើគុណធម៌ជាធំនឹងហើយស្គាល់គ្នាមួយថ្ងៃហាក់បីដូចជាស្គាល់មួយជីវិតចឹងបើសិនជាអបនិស័យសេចក្តីថ្លៃថ្នូរការរក្សាគុណធម៌របស់យើងបានល្អពោផង់ដូចគ្នាប៉ុន្តែបើសិនជាយើងស្គាល់គ្នាដើម្បីតែប្រយោជន៍ស្គាល់គ្នាដើម្បីតែលៀបសក្ការៈក្បត់មនសិការគ្មានបេះដូងគ្មានសិលធម៌គុណធម៌ក្នុងនោះគឺវានាំឲ្យយើងជួបតែរឿងវិនាសខ្លោចផ្សាតែប៉ុណ្ណោះទេអរគុណសាព្រោះពូជល្អកាលណាផ្លែផ្កាក៏បានពូជផលល្អកាលនោះដែរទង្វើល្អវាអត់ពង្វែងម្ចាស់ទេបងប្អូនជនរួមជាតិបាទសូមជូនពរបងប្អូនជនរួមជាតិបានសំប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាទាំងអស់កុំបីអខានឡើយដៃខ្មែរ TV សូមអរគុណនិងសូមគោរពលាបាទ